ជំរាបសួរពុកម៉ែបងប្អូនជួបជាមួយខ្ញុំបាទសាជាថ្មីម្ដងទៀតខ្ញុំបាទឈ្មោះចាន់ចង្ហៃគឺជាបុគ្គលិកផ្នែកលក់ប្រចាំនៅហាងគូបតាសានសម្បត្តិខេត្តបាត់ដំបងបាទថ្ងៃនេះខ្ញុំបាទនឹងមកបង្រៀនបាទពុកម៉ែបងប្អូនពីរបៀបសារ៉េឡុកផាលរបស់ត្រាក់ទ័រ M60 ឲ្យបានត្រឹមត្រូវបាទកុំឲ្យខាតពេលយូរទៅទស្សនាវីដេអូទាំងអស់គ្នាបាទនេះគឺជាកន្លែងឡុកផាលរបស់ត្រាក់ទ័រ M60 អញ្ចឹងបាទវ៉ាននេះគឺបាទយើងប្រើមានពីរទិសដៅទិសដៅទី1គឺបិទទិសដៅទី2គឺបើកអញ្ចឹងពុកម៉ែបងប្អូនបាទមួលមកខាងតូចគឺបិទមួលមកខាងធំគឺបើកអញ្ចឹងពុកម៉ែបងប្អូនស្គាល់ហើយកន្លែងឡុកអញ្ចឹងយើងមកធ្វើការឡុកឲ្យបានត្រឹមត្រូវអញ្ចឹងទី1យើងមួលមកខាងតូចឲ្យឲ្យអស់ហើយយើងមកធ្វើតេស្តដៃបញ្ជារបស់យើងហ្នឹងបើយើងទម្លាក់បាទដៃបញ្ជាយើងចុះក្រោមនេះមកបាទមកដល់ក្រោមហើយបើផាលយើងមិនធ្លាក់ចុះក្រោមទេបានន័យថាការឡុករបស់យើងហ្នឹងគឺត្រឹមត្រូវហើយប៉ុន្តែពុកម៉ែបងប្អូនបើទម្លាក់ផាលហើយដៃបញ្ជារបស់យើងនេះធ្វើការធ្លាក់បាទមកនៅខាងក្រោមអញ្ចឹងការឡុករបស់យើងហ្នឹងគឺមិនត្រឹមត្រូវដាច់ខាតបាទអញ្ចឹងពុកម៉ែបងប្អូនបើពុកម៉ែបងប្អូនប្រើប្រាស់បាទការឡុកនេះមិនបានត្រឹមត្រូវទេផលប៉ះពាល់នោះគឺទី1អាចនឹងឆាប់បាក់ផ្លូវស្នែងក្របីទី2ពុកម៉ែបងប្អូននឹងឆាប់ខូចប្រព័ន្ធ D3 ខាងក្នុងផើងផងដែរអញ្ចឹងអរគុណពុកម៉ែបងប្អូនរាល់ការតាមដានទស្សនាវីដេអូនេះតាំងពីដើមដល់ចប់ជាចុងក្រោយខ្ញុំបាទសូមអរគុណសូមគោរពលា។